ជំរាបសួរបាទពុកម៉ែបងប្អូនមិត្តយុវវ័យទស្សនិកជនទាំងអស់ជាទីគោរពទីនឹងកន្លងខ្ញុំមកថែ concert របស់ជាកាពីម្សិលមិញសប្បាយអត់អូមនុស្សចូលរួមទស្សនាច្រើនមែនទែនបាទថ្ងៃនេះត្រង់ខ្ញុំមានព័ត៌មានសម្រាប់ជំរាបជូនដល់បងប្អូនទាំងអស់គ្នាអ្នកនៅខេត្តសៀមរាបទាំងអស់គ្នាជាទីគោរពថ្ងៃនេះជាថ្ងៃទី18ខែសីហាជីវៈជំរួមដំបងរបស់យើងធ្វើដំណើរទៅដល់ទឹកដីខេត្តសៀមរាបហើយអញ្ចឹងអ្នកដែលនៅសៀមរាបទាំងអស់គ្នាប្រភេទនាំមកពីដារបស់លោកអ្នកកូនថ្មីរបស់លោកអ្នកឬក៏បងប្អូនទាំងអស់គ្នាដែលមានដំណងចង់ចូលរួមប្រឡងក្នុងកម្មវិធី Cambodian Idol Junior ហើយចូលរួមថ្ងៃនេះផ្ទាល់បាននៅ Heritage Walk ថ្ងៃទី18ខែសីហានេះវេលាម៉ោង7ព្រឹកតទៅពាក្យតែ10000រៀលទេពេញព្រៀមប្រឡងនេះដាក់ព្រៀមនៅទីនោះអូខេអញ្ចឹងកុំឲ្យឱកាសដល់ល្អមួយនេះកន្លងទៅកុំទៅចូលរួមធ្វើការប្រកួតទាំងអស់គ្នាណាមិនថាអ្នកនៅសៀមរាបទេអ្នកដែលខាងជាមួយសៀមរាបទាំងអស់គ្នាមានដូចជាកំពង់ចាមកំពង់ធំបទីមានជ័យហើយចូលរួមបានទាំងអស់គ្នាអូខេក្រុមការងាររបស់យើងរងចាំអ្នកទាំងអស់គ្នា I love youជួបគ្នាសម្រាប់វគ្គជម្រុះដំបូងនៅទីរួមខេត្តសៀមរាបនៅថ្ងៃអាទិត្យទី18ខែសីហាឆ្នាំ2019នេះនៅផ្សារ Heritage World ចាប់ពីម៉ោង8ព្រឹកតទៅវាចូលរួមប្រឡងអាចទិញភ្លាមបំពេញភ្លាមដាក់ភ្លាមប្រឡងភ្លាម Cambodian Idol Junior ឧបត្ថម្ភផ្ដាច់មុខដោយ Vivo S1 ស្វែងរកស្ទាយថ្មីរបស់អ្នកដោះសោដោយ Scan ក្រយ៉ាដៃលើអេក្រង់ AI Selfie 32 Megapixel